ាប់រង្វាន់នៃ promotion សន្សំដើម្បីឈ្នះពីគណនីសន្សំឆ្លាតវៃកាន់តែគៀកចិត្តមកដល់ហើយបានបើគណនីសន្សំឆ្លាតវៃឬដាក់ប្រាក់បន្ថែមហើយឬនៅឱកាសឈ្នះមាសមួយដំឡឹងទូរស័ព្ទនិងនាឡិកាឆ្លាតវៃអាចក្លាយជារបស់អ្នកតោះមកមើលពីរបៀបដាក់ប្រាក់បន្ថែមក្នុងគណនីសន្សំឆ្លាតវៃទាំងអស់គ្នាឃើញអត់ដាក់ប្រាក់ចូលក្នុងកេដានីសន្សំឆ្លាតវៃធនាគារស្ថាបនាងាយងាយដែលគ្រាន់តែបង្ហាញ QR ដើម្បីទទួលប្រាក់ពីធនាគារក្នុងស្រុកជាការស្រេចរុះរាន់បើគណនីសន្សំឆ្លាតវៃឬដាក់ប្រាក់បន្ថែមឥឡូវនេះដើម្បីមានឱកាសឈ្នះមាសទូរស័ព្ទនិងនាឡិកាឆ្លាតវៃដោយកត់ដែរដោយសារតែមានដាក់សន្សំនៅក្នុងស្ថាបនាហើយសេវាស្ថាបនាល្អដូច្នេះហើយខ្ញុំក៏ទុកចិត្តដាក់ប្រាក់ខ្ញុំនៅតំកល់នៅស្ថាបនាឈ្នះដូចជាឈ្នះមាសមកត្រឡឹងមើលមើលបើមើលមើលមាសសុទ្ធមិនដឹងណាមាសសុទ្ធស្ថាបនាគេមកឲ្យខ្លាំងៗហើយមាសសុទ្ធទេបាទអរគុណច្រើនណាសប្បាយចិត្តណាត្រូវសន្សំលុយសំខាន់ណាសន្សំលុយបាទ3ណាក៏ដោយយើងត្រូវតែសន្សំលុយដើម្បីជួយយើងណាការប្រាក់ឲ្យបានល្អទៀតស្ថាបនាមានសេវាគេល្អទៀតយើងដូចនេះហើយធានាគេស្ថាបនាជាខ្លាំងមួយដែរដែលយើងត្រូវចាប់អារម្មណ៍ដែលសាររាល់ខែពួកខ្ញុំមានដាក់ smart saving ចានិយាយទៅដាក់រាល់ខែនៅធនាគារស្ថាបនាហ្នឹងខ្ញុំដាក់ពីគណនីសុំផ្ដាំទៅថាឲ្យកូនចៅក្មេងៗហ្នឹងចេះសន្សំលុយនៅក្នុងធនាគារស្ថាបនាទៅបានមានរង្វាន់អាចនឹងឈ្នះហើយយើងក៏បានសល់ជាទឹកប្រាក់អីគ្រាន់ទៅមុខទៀតទៅណាខ្ញុំដាក់មុនបងហ្នឹងដាក់401,000ដាក់101ហើយទៅពេលហើយទៅខ្ញុំចេះសន្សំចឹងទៅណាដូចថាដល់ដល់ដៅខ្ញុំបានស្វាយបានអីចឹងទៅចេះយកមកថែមទៅអឺដោយសារខ្ញុំដាក់លុយសំ smart saving ហើយដាក់រាល់ខែប្រហែលសិនបើគណនីដាក់ប្រាក់ឈ្នះរង្វាន់មាសមកតលឹងឈ្នះនេការសុបាយចិត្តឲ្យគាត់មកបើក account គណនីដើម្បីឈ្នះរង្វាន់មាសទូរស័ព្ទហើយនឹងនេការចាបំណាច់ខែកញ្ញាតែប៉ុណ្ណោះតោះបើតាមស្ថាបនា Mobile ឥឡូវនេះឬក៏អញ្ជើញទៅសាខាដែលនៅជិតលោកអ្នកក៏បាន